េតុអ្វីបានជាយុវជនគួរចូលរួមការងារស្ម័គ្រចិត្តឲ្យបានច្រើនក្នុងយុវវ័យភាពគឺជាពេលវេលាដែលរវល់ច្រើនទៅលើការសិក្សាផងនិងការរកប្រាក់ចំណូលផងទន្ទឹមនឹងនោះផងដែរក៏នៅមានយុវជនជាច្រើនចូលចិត្តចំណាយពេលវេលាដ៏មានតម្លៃរបស់ខ្លួនមួយផ្នែកមកធ្វើការងារស្ម័គ្រចិត្តតើការងារស្ម័គ្រចិត្តផ្ដល់អត្ថប្រយោជន៍អ្វីខ្លះដល់យុវជន1បង្កើនចំណងមិត្តភាពនៅក្នុងកំឡុងពេលធ្វើការងារស្ម័គ្រចិត្តអ្នកនឹងបានជួបមនុស្សថ្មីៗជាច្រើនដែលពួកគេមកពីទីកន្លែងខុសៗគ្នាមានចំណេះដឹងការយល់ឃើញអរិយាប័ន្ននិងរបៀបរស់នៅផ្សេងៗពីគ្នានេះគឺជាចំណុចដែលអ្នកអាចរៀនអំពីរបៀបនៅក្នុងការប្រាស្រ័យទាក់ទងរបៀបធ្វើការងារជាក្រុមនិងរៀនសូត្រពីពួកគេបានផងដែរមិនត្រឹមតែប៉ុណ្ណោះលក្ខណៈអ្នកមានទំនាក់ទំនងល្អជាមួយនឹងមនុស្សច្រើននោះឱកាសការងារនិងទំនាក់ទំនងអាជីវកម្មរបស់អ្នកនឹងកាន់តែសម្បូរបែបជាងអ្នកដែលមិនបានចូលរួមការងារស្ម័គ្រចិត្តទាល់តែសោះ2ពង្រឹងជំនាញវិជ្ជាជីវៈបើសិនជាអ្នកអាចរកការងារស្ម័គ្រចិត្តដែលត្រូវនឹងជំនាញរបស់អ្នកកំពុងធ្វើនោះអ្នកប្រៀបដូចជាបានដុសខាត់ចំណេះដឹងទេពកោសល្យនិងសមត្ថភាពដែលអ្នកបានរៀនពីក្នុងសៀវភៅមកអនុវត្តនៅក្នុងសង្គមជាក់ស្ដែងដូច្នោះដែរអ្នកនឹងបានសង្កេតពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនឯងព្រមទាំងបានទទួលការបង្ហាត់បង្រៀនពីរៀមច្បងឬក្រុមការងារស្ម័គ្រចិត្តរបស់អ្នកថែមទៀតផង3ស្គាល់ច្បាស់ពីខ្លួនឯងនិងបណ្ដុះជំនាញទន់ការធ្វើការងារជាក្រុមរមែងជាមិនផុតពីបញ្ហាបន្តិចបន្តួចកើតមានឡើងប្រៀបដូចជាចានក្នុងរាវរែងអ្វីនិងមិនរំដំក្រោយពីឆ្លងកាត់ការងារស្ម័គ្រចិត្តដល់លំបាកលំបាកជាច្រើនអ្នកនឹងសង្កេតមើលខ្លួនឯងផ្លាស់ប្ដូរ360ដឺក្រេដោយអ្នកចេះនៅជំនាញទន់ជាច្រើនដែលសាលាបានបង្រៀនដូចជាជំនាញដោះស្រាយបញ្ហាជំនាញទំនាក់ទំនងជំនាញវិភាគជំនាញប្រើមនុស្សឲ្យត្រូវជំនាញជំនាញសម្របសម្រួលនិងជំនាញដឹកនាំជាដើមជាពិសេសអ្នកដឹងច្បាស់ណាស់ថាអ្នកចូលចិត្តអ្វីពូកែអ្វីនិងការងារណាស័ក្តិសមនឹងអ្នកបំផុត4ប្រយោជន៍សម្រាប់អាជីពការងារនិងអាហារូបករណ៍នៅពេលដែលអ្នកដាក់ពាក្យធ្វើការឬដាក់ពាក្យសុំអាហារូបករណ៍អ្នកអាចសរសេរពីបទពិសោធន៍ការងារស្ម័គ្រចិត្តរបស់អ្នកចូលទៅក្នុងប្រវត្តិរូបសង្ខេប CV និងរៀបរាប់ពីសមិទ្ធផលឬស្នាដៃរបស់អ្នកកន្លងមកអ្នកសម្ភាសន៍ប្រកាសជាចាប់អារម្មណ៍លើប្រវត្តិរូបរបស់អ្នកនិងសរសើរអ្នកពីទឹកចិត្តលះបង់របស់អ្នកដើម្បីប្រយោជន៍សង្គមជាតិ5អារម្មណ៍ល្អនឹងកាត់បន្ថយភាពតានតឹងការងារស្ម័គ្រចិត្តនឹងធ្វើឲ្យអ្នកមានអារម្មណ៍ល្អនិងយល់ថាខ្លួនឯងកាន់តែមានតម្លៃជាងមុនតាមរយៈការចេះជួយអ្នកដទៃនិងមើលឃើញពីសមិទ្ធផលនៃការខិតខំប្រឹងប្រែងរបស់ខ្លួនដែលជាឥទ្ធិពលវិជ្ជមានចំពោះសហគមន៍ខ្លួនក៏ដូចជាប្រទេសជាតិទាំងមូល6ជួយអភិវឌ្ឍសហគមន៍ក៏ដូចជាប្រទេសជាតិក្នុងនាមជាយុវជនជីវិតីដែលជាទំពាំងស្នងរុស័យក៏ដូចជាបុគ្គលគ្រប់រូបនៅក្នុងសង្គមត្រូវមានភារកិច្ចទទួលខុសត្រូវសុខុមាលភាពរបស់ប្រជាពលរដ្ឋរក្សាសុខសន្តិភាពនិងដោះស្រាយបញ្ហាផ្សេងៗដែលកើតមានឡើងតាមលទ្ធភាពនិងសមត្ថភាពដែលអាចធ្វើទៅបានដើម្បីឲ្យប្រទេសជាតិយើងមានភាពរីកចម្រើនរុងរឿង